វគ្គផ្ទះវេទមន្តថ្ងៃមួយ Nobita Nobi បានលាម្ដាយនិង Doraemon ដើម្បីទៅរៀនម្ដាយរបស់គេមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងព្រោះនេះជាលើកទី1ដែល Nobita ចង់ទៅសាលាដោយស្ម័គ្រចិត្តបែបនេះ Nobita ដើរផងរត់ផងដោយមានអារម្មណ៍សប្បាយរីករាយប៉ុន្តែពេលដល់ផ្ទះ Jian គេមានអារម្មណ៍ខ្លាចបន្តិចភ្លាមៗស្រាប់តែ Jian ចេញមកហៅ Nobita ឲ្យចូលទៅរៀនក្នុងផ្ទះរបស់គេប៉ុន្តែ Nobita បដិសេធពេលនោះ Jian ខឹងខ្លាំងហើយវាយ Nobita មួយទំហឹងបន្ទាប់មកនៅផ្ទះ Nobita វិញ Shizuka មិនឃើញគេមកសាលាក៏រត់មកសួរដល់ផ្ទះ Doraemon មានអារម្មណ៍ថាមិនស្រួលក៏នាំគ្នាចេញទៅរកពួកគេបានឮសំឡេងយំពីក្នុងផ្ទះ Jian ហើយពេលចូលទៅមើលបានឃើញ Nobita អង្គុយយំ Nobita ប្រាប់ថាគេត្រូវបានបង្ខំឲ្យសម្អាតនិងរៀបចំផ្ទះជំនួស Jian គេនិយាយថាគេចង់ទៅរៀនមិនចង់ធ្វើការងារទាំងនេះទេ Shizuka លួងលោមថាមិនអីទេនាងនឹងទៅយកឧបករណ៍សិក្សាមកហើយអាចរៀននៅទីនោះបានពេលនោះ Doraemon បានគិតវិធីមួយហើយយកឧបករណ៍វេទមន្តចេញពីហោប៉ៅផ្ទះវេទមន្តសម្រាប់សម្អាតភ្លាមផ្ទះបានសម្អាតខ្លួនឯងយ៉ាងស្អាតនិងលឿនខ្លាំងសូម្បីតែកម្រាលព្រំក៏អាចហោះបានផងដែរចុងក្រោយពួកគេទាំងអស់បានអង្គុយរៀនជាមួយគ្នានៅក្នុងផ្ទះស្អាតនោះដោយមានភាពរីករាយ